សួស្តីបងប្អូនសម្រាប់បងប្អូនដែលចាប់អារម្មណ៍ចង់បានជាមួយនឹងប្រភេទរ៉េវ៉ាន់ក្បាលគីបស៊ីន Grade A សាច់ស្អាតណាប្រភេទខោឡានប្រុសបងប្អូនណាអាចដាក់កំងបានព្រោះទៅតែចូលស្តុកថ្មីទូថ្មីទេបងប្អូនណានិយាយទៅគឺសាច់ស្អាតខ្លាំងតែម្ដងបងប្អូនណាឥឡូវយើងចូលមកមើលជាមួយនឹងប្រភេទប៉ាន់គំរូភ្ញៀវកាត់ផ្ទាល់តែម្ដងណាថាមានម៉ូដអីខ្លះពណ៌អីខ្លះចកេះបែបម៉េចបងប្អូនណាសាច់គេគឺស្អាតខ្លាំងបងសាច់ម៉ត់អត់បែកព្រុយណាបងប្អូនណាសាច់គឺធានាឲ្យហ្មងគឺសាច់នៅស្អាតនៅថ្មី80ទៅ95%តែម្ដងបងប្អូនណាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនចាប់អារម្មណ៍ចង់បានជាមួយនឹងប្រភេទខោឡាយនៅទលុបន្តដាក់កំងបានតម្លៃត្រឹម100ជាង100ជាងទីបងប្អូនណាហើយវ៉ាន់ខាងបងប្អូនមិនមែនមានតែខោឡាយមួយមុខទេណាបងណាគឺភ្លេងខាងបងប្អូនមានបោះដុំច្រើនប្រភេទតែម្ដងសម្រាប់បងចង់បានមិនថាជាមួយនឹងប្រភេទខោអាវអ្វីទេបងបងណាគឺបងប្អូនមានទាំងអស់គាត់ថាថ្ងៃហ្នឹងសូមមកបង្ហាញប៉ាន់ជាមួយនឹងប្រភេទគីបខោឡាយប្រុសទាំងអស់គ្នាបងបងណាប្រភេទខោឡាយប្រុសនេះគឺស្រួលលក់ស្រួលចំណេញមែនទែនសំខាន់សាច់ស្អាតបងណាសាច់គឺស្អាតនៅថ្មីបែបហ្នឹងបងមើលលេងៗទៅណាបងណាចកេះមានគ្រប់តែម្ដងមានចកេះធំចកេះតូចមានគ្រប់ពណ៌មានកម្ៅមានទឹកប៊ិចមានប្រភេទអីចូលអស់ហើយបងបងណាចឹងសម្រាប់បងបងចាប់អារម្មណ៍ចង់បានជាមួយនឹងប្រភេទអីវ៉ាន់ស្អាតប្រភេទអីវ៉ាន់គីបស៊ីនដែលមានការប្រកួតរស់រើនៅស្រុកខ្មែរណាដាក់កំងបានបងបងតានេះឲ្យមកនេះសិតតែប្រភេទគីបស៊ីនមួយកាត់តបតបបែបហ្នឹងតែម្ដងណាចឹងសម្រាប់បងប្អូនចង់បានជាមួយនឹងប្រភេទអីវ៉ាន់ស្អាតបែបហ្នឹងអាច inbox chat ចូល page ឬតំណតំណងលេខដែលបងប្អូនដាក់នៅលើ caption ជូនបងបានណាOK មួយមួយអរគុណសម្រាប់